បងប្អូនជនរួមជាតិជាទីស្រឡាញ់រាប់អានបាទនេះខ្ញុំមកដល់ច្រកទៅព្រំដែនកម្ពុជាឡាវអញ្ចឹងអានាំអារម្មណ៍បងប្អូនជនរួមជាតិយើងមកកំសាន្តទស្សនាតាមដងផ្លូវនឹងថាប្រយ៉ាងម៉េចទៅរហូតដល់ព្រំប្រទល់ឡាវបាទហើយបើនិយាយពីផ្លូវថ្នល់វិញគឺចាក់កស៊ូបៃតងអញ្ចឹងរហូតខ្ញុំតាមកប៉ុន្តែក៏ដៅត្រូវទៅរតនគិរីមុនប៉ុន្តែឆ្លៀតឱកាសក្នុងពេលនេះខ្ញុំបង្វែរបរិយាកាសបន្តិចសិនណាសូមនាំអារម្មណ៍បងប្អូនមកទស្សនាទាំងទស្សនីយភាពទៅតាមដងផ្លូវដែលខ្ញុំនឹងត្រូវទៅណាព្រំដែនកម្ពុជាឡាវណានេះបងប្អូនយើងនៅតាមដងផ្លូវក៏លក់ដូរប៉ុន្តែអត់សូវមានរឹងអូនៅផ្លូវទៅព្រះវិហារឃើញទេពីព្រះវិហារមកកាលលើមុនខ្ញុំមកដល់ព្រះវិហារហើយណាមានច្រកចេញសោះបាទឥឡូវនេះយើងឃ្វៀងដំណើរបន្តិចបងប្អូននៅខ្ញុំចាំក្រុមការងារឥឡូវយើងទៅព្រំប្រទល់កម្ពុជាឡាវបាទយើងទៅកម្ពុជាឡាវសិនអញ្ចឹងខ្ញុំថតបង្ហាញបងប្អូននេះគឺរូបភាពដងផ្លូវដែលយើងត្រូវទៅហ្នឹងថាតើស្អាតប៉ុណ្ណាបើនិយាយពីស្អាតមិនបាច់និយាយទេតាមដងផ្លូវទៅហ្នឹងគឺស្អាតមហាសែនស្អាតហើយស្អាតមែនទែនចឹងបានថាបងប្អូនពេលដែលយើងមកដល់ពេលដែលយើងឃើញសភាពការទូទៅដែលបងប្អូនប្រជាប្រដ្ឋខ្មែរយើងរស់នៅសងខាងនៃបន្ទាត់ព្រំដែននឹងយ៉ាងច្រើនកកកហើយតាមការស្ទាបស្ទង់សួរនាំគាត់ទៅគឺគាត់សប្បាយចិត្តនឹងកិច្ចការអភិវឌ្ឍឥឡូវនេះគាត់កាន់តែសប្បាយចិត្តមែនទែនចំពោះប្រសាសន៍របស់ប្រមុខថាដឹកនាំរាជរដ្ឋាភិបាលដែលបានមានកំណែតម្រង់មានកិច្ចសហប្រតិបត្តិការដែលហៅថា CLV ហ្នឹងបើកចំហច្រកសេដ្ឋកិច្ចពង្រីកវិសាលភាពគ្រប់វិស័យគ្រប់ហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តផ្សេងៗនៅក្នុងរជ្ជកាលការអភិវឌ្ឍដ៏យូរអង្វែងនេះបានន័យថានិរន្តរភាពការអភិវឌ្ឍដ៏យូរលង់មិនមែនរូបផ្លាស្រាដួលលំហ៎លើកអស់ហើយបងប្អូននិយាយពីផ្លាស្រាវិញគឺលើកអស់អញ្ចឹងបង្ហាញបងប្អូនឲ្យបានឃើញកុំចេះតែឮតែគេថាយុវជនយុវនារីយើងមួយចំនួននោះគាត់ក៏គេហៅថាច្រាស់ច្រាលគេហៅថាមានគំនុំគំគួនតែគេថាទឹកដីនៅតានេះនៅតានោះនៅចេះនៅចោះបើអត់បានឃើញផ្ដល់ជាក់នឹងនេត្រាផងនោះចេះតែមានអារម្មណ៍ឈឺចាប់តតគ្នាតែដល់តែពេលយើងមកធ្វើការសិក្សាស្រាវជ្រាវអំពីបរិបទជំនាញមូលដ្ឋានខ្សែបន្ទាត់ព្រំដែនកម្ពុជាឡាវវៀតណាមអញ្ចឹងទៅយើងដឹងថាយ៉ាងម៉េចយ៉ាងម៉ាធម្មតាមនុស្សប្រស័យតម្រាក់តម្ដងគ្នាពីមូលដ្ឋានមួយទៅមូលដ្ឋានមួយតែតែមានការផ្សារភ្ជាប់តម្រាក់តម្ដងល្អនឹងគ្នាហើយ
គេមិនយកគេធ្វើជាសត្រូវសួរពូចបានទេបងប្អូនខ្លះគាត់គិតថាអឺខ្ញុំបបាយនិយាយដែរពេលខ្លះខ្ញុំបបាយនិយាយមែនណាផ្លូវខ្វែងខ្វាត់ល្អណាស់បងប្អូនទៅមុខទៅក្រោយទៅឆ្វេងទៅស្ដាំបាទអាចសពតចកស៊ូបៃតងទាំងអស់ផ្លូវសេដ្ឋកិច្ចច្រកចេញចូលបាត់តំហឹងណាបងប្អូនបងប្អូនមើលចុះណែផ្លូវតល្អហើយច្រកព្រំដែនគៀកគៀកហ្នឹងក៏មានមនុស្សរស់នៅច្រើនប្រកបមុខរបរច្រើនផ្លូវទៅទៅក៏មានកន្លែងស្នាក់នៅមានអីមកចប់ហូហែទាំងអស់ស្ទឹងត្រែងបងអើយនេះតើបាទបងប្អូននៅស្ពានឆ្លងកាត់ទៅព្រំប្រទល់ណាស្អាតណាស់អូដល់ឡាមានពេលចុះថតទន្លេណាដល់លពឹងលវើយបងប្អូននៅខាងក្រោមណាស្ពានប្រមាណគីឡូទេនេះស្ពានឆ្លងកាត់ទន្លេនេះចាំមើលទៅដល់ចុងនោះមើលបដាបន្តិចហូបមកបងប្អូនមកដល់មើលទន្លេដាច់កតុយភ្នែកបាទជារួមបងប្អូនយើងសុំកល់ឃើញថាច្រកចេញចូលបន្ទាត់ព្រំដែនណាបងប្អូនខ្មែរសាសគេសាសយើងតែងតែឆ្លងទៅឆ្លងមកដណ្ដឹងសួររូបគ្នាជារឿងធម្មតាតែខ្ញុំល្ងុយគេណាបងប្អូនអើយសូមអធិស្ឋានឃើញកន្លែងតូបចុះណាមានរឹងសុំសម្រាកសិនណាគោដៅតែដល់ហើយកាលវាមុនមកវាមកខាងណាហើយល្អបាត់បាទបងប្អូននេះច្រកចូលទៅព្រំដែនកម្ពុជាឡាវខ្ញុំផ្ដិតយករូបភាពឲ្យបងប្អូនបានឃើញពីដើមទីទៅឲ្យហើយមានច្រកចេញចូលច្រើនទៀតមិនដឹងថាទៅកណាកណីខ្លះទេឥឡូវយើងទៅច្រកកម្ពុជាឡាវតិចសិនថាប្រមាណគីឡូដងផ្លូវចាក់គ្រោះរលងព្រិលលាក់ស្រាយអស់ហើយបងប្អូនអើយអស់ហើយអស់លាក់ស្រាយអស់លាក់ស្រាយហើយ
សាលាឃុំទាហានទី1ព្រំប្រទល់កម្ពុជាឡាវបែកមកខាងក្រោយស្ទឹងត្រែងត្រូវឲ្យដូចគ្នាមានវត្តមួយវត្តពោធិសិរីរតនារាមអីគេចេះមែនអមានអារម្មណ៍ថាបើកភ្នែកមិនចង់រួចផ្ទះសំណាក់ផ្ទះបងបងប្អូនហើយនិយាយលេងទេឃើញអីចេះថាហ្នឹងហើយអូក៏មានកបីដែរផ្លូវពរិទ្ធធំហើយកាលពីចំនួនខ្ញុំមកនោះគឺផ្លូវគ្រោះក្ហមក្លុកក្លែកហើយតូចទេឥឡូវពរិទ្ធធំប៉ិនណាប៉ិនណីប៉ុន្តែតម្រៃកបីកោអីនៅតែមានឆ្លងកាត់ដូចតែពីសម័យ10ឆ្នាំជាងមុនដែរបាទនេះការដ្ឋានជួសជុលអូនេះផ្លូវទៅនេះទៅបរិយថ្មីថ្មីដែរសាមគ្គីបាទបងប្អូននៅសាមគ្គីចឹងបានតថាពេលខ្លះបងប្អូនណាជើងលឺត្រឹមតែមាត់មិនដែលបានមកអើបន្ទាត់ព្រំដែនទេប៉ុន្តែអស្ចារ្យណាស់គាត់ជិះមកអស្ចារ្យសំបើមយ៉ាងមកតែខ្លះធំដឹងក្តីនៅសុខគេទេប៉ុន្តែអស់ទាស់មកមើលសភៅប្រវត្តិសាស្ត្រមើលសាច់រឿងយកមកនិយាយមកប៉ុន្តែថាឲ្យចុះមកដល់ព្រំដែនតបតោមិនដែលអឺតអឺមដកកចហមាត់មកឬក៏ស្កល់ទិសដៅមិនមកមិនស្កល់ផងបាទឥឡូវមានអារម្មណ៍ថាផ្លាយខ្លាំងមែនបងប្អូនផ្លាយខ្លាំងព្រោះការវាចំណងខ្ញុំមកលពន់ផ្លូវគ្រួក្រោមទុយទុយឥឡូវពរិទ្ធផ្លូវធំធំសឹងប៉ិនផ្លូវ highway ដែរហើយថ្មីថ្មីដែរទេទៅអភិវឌ្ឍថ្មីថ្មីកន្លងកន្លងមកនេះទេព្រោះការពីចំនួនខ្ញុំមុនមកនោះគឺថាផ្លូវបងប្អូនកលុកកលាក់កលុកកលាក់ហើយផ្លូវលូនថាផ្លូវដូចចង់ដូចផ្លូវលំណាបើឡើអត់ទេនេះបងប្អូនមើលជាក់ស្ដែងបាទអត់ទេគឺថាធំទលាយអាបាក់សៃមេគង្គអីគេចេះរមណីយដ្ឋានគេអាលោកប្រលនេះឈូសឡាលោកប្រលអនាគតអាចចាក់កស៊ូទៀតអូធ្វើដំណើរស្រួលដល់ហ่าផ្លូវព្រំប្រទល់កម្ពុជាឡាវរីធំមែនទែនឥឡូវលឿនដែរថ្មីថ្មីនេះដែរការឋានជួសជុលកន្លែងខ្លះកំពុងនៅជួសជុលឡើយចាក់ដល់លលងប្រលឡើយផ្លូវសេដ្ឋកិច្ចធំធំគេចាក់ផ្លូវឡើងស្អាតពង្រីកផ្លូវឡើងធំដើម្បីចរាចររត់ទៅរត់មកឆ្លងកាត់នឹងស្រួលលឿនរហ័សដឹកទំនិញចេញចូលនេះប្រយប្រយដូចឥឡូវនេះបងប្អូនឃើញនេះពងជួសជុលពងកាន់ប្រហាប់ទៅមករឿងផ្លែទៅមកបាត់ដៃទៅ
ជួសជុលប្រខាប់ពង្រីកផ្លូវឡើងធំហ្មងពលីពង្រីកមកចំហៀងផ្លូវឡើងធំមកចំហៀងខាងនោះកាប់ដើមឈើដើមអីអូចាប់ដើមពង្រីកមែនទេនេះនេះបាត់ហៅថាការអភិវឌ្ឍមែនបងប្អូនកាលមុនផ្លូវតូចផ្លូវតូចកាលពីអាមើខ្ញុំមកច្រើនដងដែរចូលល្បាក់ចောင်း20ឆ្នាំហ៎មកក្រោយទៀតប្រហែលជា10ឆ្នាំជាងក្រោយទៀតប្រហែលជា8ឆ្នាំជាង3 4ដងដែរហើយជីកាត់នឹងយើងធ្វើដំណើរផ្លូវនឹងគឺផ្លូវគ្រោះក្រហមទេប៉ុន្តែរលាក់ណាស់ផ្លូវជង្ហុករមងហាក់អត់មានការអើពើអីទេប៉ុន្តែបច្ចុប្បន្ននេះគឺផ្លូវធ្វើស្អាតហើយបងប្អូននេះដូចតែបានឃើញស្រាប់ធ្វើស្អាតហើយហើយពង្រីកផ្លូវមកជាខាងឆ្វេងខាងស្ដាំបងប្អូនឃើញណាស្នាមផ្លូវកាប់កោះរំលើងដើមឈើពង្រីកផ្លូវឲ្យធំអញ្ចឹងទៅចាក់ខោវិស័យខ្ពស់ដើម្បីការដឹកជញ្ជូនសេដ្ឋកិច្ចយើងចេញតាមច្រកទាំង3ទាំង4ហ្នឹងហើយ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 បងប្អូនចេះហើយអើឃើញអញ្ចឹងហ៎បងប្អូនយើងមើលទាំងអស់គ្នាកន្លែងផ្លូវជួសជុលទៅមុខនោះចាក់កស៊ូទៅតង់វិញហ៎ញ៉ែបងប្អូននេះបារោផ្លូវកស៊ូវិញហើយរីកផ្លូវឡើងប្រពន្ធណានៃបើនេះផ្លូវចាស់បងប្អូនទៅចាស់ដល់អញ្ចឹងមិនដឹងវត្តជោតញោមមិនទេមិញផ្លាកស្រាយអស់លីងអើយផ្លាកស្រាពេលខ្លះបងប្អូនហើយខ្ញុំមានអារម្មណ៍តូចចិត្តដែរពេលដែលយើងយករឿងរ៉ាវប្រទេសជាតិទៅនិយាយដើម្បីឲ្យគាត់ស្ដាប់ហើយគាត់ជួយគេហៅថាស្ថាបនាគ្នាជួយកែលម្អគ្នាជួយលើកអំពីបញ្ហាណាដែលគួរនឹងមិនគួរមកប៉ុន្តែតម្លប់បងប្អូនខ្មែរយើងមួយចំនួនអាក្រក់មែនណាសុំទោសខ្ញុំនិយាយមួយចំនួនតូចទេបងប្អូនអត់ស្ដាប់ហេតុផលគេទេចេញមកជេរយោជេរយោបច្ចោយោបច្ចោយោហ្មងនឹងថាអាបពធោជេរនោះវាជ្រាបជ្រូតទៅដល់បេះដូងគាត់ដល់កម្រិតណាជ្រៅប្រពន្ធណាខ្ញុំអត់ជល់មិនក៏គាត់ធ្វើអញ្ចឹងបានដូចខ្ញុំមិនដែលប្រកាន់នានាការនិយាយជេរកណាទេអរពួកគាត់ជេរមកយើងមិនអត់ស្នាប់ធ្នាប់ពេកយើងមិនក្រោកឈរតតាំងខ្លះដូចមិនកើតទេតើអត់មានឆាត់ស្ទឹកទឹកភ្លៀងចោកហ่ะវាចឹងហ៎បងប្អូនព្រោះមនុស្សខ្លះយល់តាមអ្វីដែលគេថាមែនចឹងគាត់បើកឆាត់បាំងទឹកភ្លៀងខ្លះតើតរៀបចំយុទ្ធសាស្ត្រខ្លះជាមួយពួកគាត់អំចឹងពួកគាត់លៀពោឲ្យទៅបងយើងនិយាយគ្រប់គ្រងរាជរដ្ឋាភិបាលថតរូបថតអីកន្លែងល្អល្អអភិវឌ្ឍចម្រុងចម្រើនរុងរឿងចឹងទៅអត់ស្ដាប់ហេតុផលទេពួកអាចចុះខ្លួនជេរយករមង
នេះឥឡូវបងប្អូនមើលផ្លាកស្រានេះអស់ហើយទំតិចគ្មានសល់ទេជំរុះខ្ទេចអស់ហើយខ្ញុំលើកមុនខ្ញុំនិយាយពីរឿងផ្លាកស្រាវាជេរខ្ញុំដែរគេថាស្រាតកែសាកូនថ្នាក់ដឹកនាំឯងទៅលុបបាត់មិនបានលេសតែចឹងឥឡូវមើលនេះផ្លាកស្រាមួយមួយគឺថាមានសល់ទេសល់តែគម្រោងគ្រោងចឹងទេលុះខោះហើយតែជាសល់បងប្អូនយើងចូលចិត្តរស់នៅក្នុងសមោលលោមលាយខ្លួនឯងយើងចាំបាច់ប្រកាន់ពួយពងមងតកូលខ្មៅសល់ល្អអាក្រក់នានាការគណៈបកប្រឆាំងគណៈបកមិនប្រឆាំងអីតែណានៅខាងណាក៏ទៅតាមអធិស្ស្រ័យរបស់គេទៅប៉ុន្តែក្នុងនាមយើងឈាមចូលខ្មែរដូចគ្នាណាចាំបាច់កាប់ចាក់ច្បាំងយកឈ្នះយកចាញ់អីពហិការអីឬស្រឡាញ់ទឹកដីស្រឡាញ់ដូចគ្នាតែយើងកុំជេរបចោលគ្នាមើលយើងនិយាយដោះស្រាយគ្នាដោយសន្តិវិធីមើលអើអូនឯងនិយាយចឹងដូចអត់ត្រូវទេក្មួយកូនឯងនិយាយចឹងដូចមិនត្រូវទេកូនអានេះវាអញ្ចេះនេះអញ្ចេះណែប្រវត្តិអ៊ំពូមីងមីឆ្លប់ឆ្លងកាត់3ឆ្នាំ8ខែ20ថ្ងៃចេះក្មួយអាម៉ែយើងវាឈឺចាប់អញ្ចេះមិនមានកំដុំគុំគួនជាមួយនឹងជាតិសាសន៍ដតីដោយសារតែវាអញ្ចោះរឿងហ្នឹងវាអញ្ចេះទេណែក្មួយកន្លែងនេះមូលដ្ឋាននេះមជ្ឈដ្ឋាននេះវាអញ្ចេះអញ្ចោះចេះចោះចឹងមកអត់ទេព្រមមែនទាំងអស់ទេក្នុងចំណោម 100% មានប្រមាណ 100% ទេអត់ទាំងចាស់ទាំងក្មេងអានោះដាក់មករ៉ាហ្វាល់មកដូចគេទម្លាក់ B40 ចឹងដៀងឥឡូវសួរថាឲ្យខ្ញុំត្រូវទៅជេរគាត់វិញមែនអត់ទេគាត់ជេរពួកគាត់ទេវាអត់បានអីមកវិញទេបងប្អូនឥឡូវនេះគឺសំណំអារម្មណ៍បងប្អូនមើលផ្លូវទៅព្រំដែនកម្ពុជាវៀតណាមសិនអោះកម្ពុជាឡាវសិនបាទរូបភាពខ្លះខ្លះឲ្យបងប្អូនតាមដានទេសនាហើយរៀងរៀងស្ងាត់តិចដែរបងប្អូនតែស្ងាត់តិចដែរយោអារេនដឺចាញ់មកស្ដាប់ដាប់ញក់ហើយអើយបងប្អូនទៅឆ្ងាយទៀតបងប្អូនទៅឆ្ងាយទៀតសុំចិត្តបងប្អូនរឿងមិនដឹងទេបងប្អូនចូលមកវេទិកាដៃខ្មែរ TV កុំជេរគ្នាទៅកុំបង្កើតភ្លើងគំនុំកុំស្អប់កុំពើមគ្នាទៅតែជេរខ្ញុំតបវិញហើយហើយខ្ញុំបើកាលណានិយាយទៅប៉ះទៅកិច្ចផ្លូវអារម្មណ៍របស់បងប្អូនមួយចំនួនតូចមិនពេញចិត្តនៅសកម្មភាពសម្ដីសម្ដៅក៏ដូចជារូបភាពទាំងឡាយទៅពូណាបងប្អូនគាត់ថាអូរំលងឬមួយគាត់ថាបញ្ចេញមតិយោបល់ក្នុងនៃស្ថាបនាមកក្នុងនាមយើងឈាមចូលខ្មែរហើយសួរថាបងប្អូនជេរខ្ញុំដៀលពូខ្ញុំខ្ញុំខឹងខ្ញុំអត់ខឹងទេគាត់ថាមានអារម្មណ៍មួយគាត់ថាអាណិតអាណិតអ្នកជេរហ្នឹង
អាណិតអាណិតពូជពងវងតកូលគាត់ហើយអាណិតក្នុងនាមឈាមជោខ្មែរជេរខ្មែរគ្នាឯងរហ័ដូចជាខ្ញុំនឹងទលួយទៅឆក់ទៅប្លន់ទៅកាប់សម្លាប់អាកកមនុស្សអីចឹងនិយាយតែពីរឿងដែលល្អនិយាយតែពីរឿងអភិវឌ្ឍចម្រុងចម្រើនរុងរឿងក្នុងជាតិសាសឈាមជោពោសម្បល់គ្នាយើងណាមិនបានឬចាអស់លោកនិយាយប្រឆាំងបានខ្ញុំនិយាយស្របបានឬចឹងបានថាយើងធ្វើអ្វីក៏ដោយក៏កប់ចិត្តខ្លួនឯងឲ្យត្រូវតែកណាប់កប់ចិត្តត្រូវនឹងមិនបាច់ទេលើលោកនេះលាយខ្សលហើយមនុស្ស10ចិត្តខុសគ្នាទាំង10 100ខុសគ្នាតាម100មួយសែនខុសគ្នាតាមមួយសែនលានកោតខុសគ្នាទាំងអស់ចិត្តតែការប្រាថ្នាចង់បានដូចគ្នាទាំងអស់វិញអ្នកខ្លះទៅចិត្តតូចចិត្តធំអ្នកខ្លះទៅចិត្តកំសាកអ្នកខ្លះចិត្តសឿងតស៊ូក្រៃនីលមោះមុតដោយបងប្អូនដែលសឿងតាមការដល់ក្លាយរឆៅតាមការញុះញង់របស់ជនអន្តពាលមកក្តាប់តូចដែលប្រកែឆេដែលប្រកែលោកលើយសើចគូតហើយបងប្អូនអ្នកជឿណាមកលើខ្មៅប៉ែអស់ហើយម្នាក់ម្នាក់បណ្ដឹងស្អីទៅឆ្អីទេដឹងឆ្អីទៅឆ្អីទេទៅបោតតាន់ដោនៅឆ្ងាយទៀតបងប្អូនមិនដែរឥឡូវហេវហើយវគ្គទី1យើងសម្រាកសិនចាំតទៅវគ្គទី2ទៀតដើម្បីឲ្យឆាប់ដល់ព្រំប្រទល់កម្ពុជាឡាវអូផ្លូវនេះគេកាយឈប់ធ្វើទៀតនេះបងប្អូននេះញ៉ែបងប្អូនដល់ដល់ពេលដឹកតំណែងធ្ងន់ធ្ងន់អីចឹងទៅគេត្រូវការឈប់ឆាយផ្លូវនឹងកែលម្អឲ្យវាស្អាតឡើងវិញចាក់កស៊ូចាក់បេតុងថ្មគ្រោះឲ្យកិនបង្ហាប់ឲ្យល្អប្រសើរវិញអូនេះអូផ្លូវបោះជុលជុលចាក់គ្រោះក្ហមបងសម្លឹងមើលកន្លែងមានរឹងអង្គុយអត់មាននេះខាងគេខាងលក់បាយដាច់បាត់មកចាំបាត់ដល់នេះដាច់ហើយជួចជុលដែរនេះស្អាតប្រិញតែម្ដងនេះប្រជាប្រដ្ឋយើងចាប់ផ្ដើមរស់នៅអែបអែបនេះដែរហើយហ្នឹងកាលលើមុនអត់មានការបងមកទឹកសេចាលពឹងហ្មងឥឡូវផ្ទះប្រជាប្រដ្ឋណែនប៉ះអស់ហើយរុក្ខាសិលារាមប្រៃអីទេនេះអូដល់ឡានតាអមរីទៀតកសាងមកវិញនេះ
ូមកដល់នេះអត់ច្បាស់មានតែលុយក្នុងកង់មិនទៅលេខគិតនេះលុយនេះគេច្បាស់មិនណាដាច់លេងលេងដាច់ដល់រង្វាន់បាទបងប្អូនឥឡូវសូមអធិស្ឋានវគ្គនេះសូមឈប់សម្រាកបន្តិចរកកន្លែងណាសំគូបន្តិចសិនយើងមកមិន10លើហើយមក11លើហើយឆែកមើលដំណឹងលោកអត់ឃើញហើយជាលោកមុនទៅខាងនោះមុនដែរមានកន្លែងណាដែលតំណងអូមកកន្លែងមាត់ពោលខ្លាំងអត់ហើយចាំបាទបាទចាំអត់ទេបាទទៀតតោតលោកជនបាទចូលទៅប្រហែលគីឡូបងប្អូនទួលដែរឆ្ងាយយ៉ាងនេះអត់បានមើលគីឡូនៅខាងមុខរកកន្លែងសំគួនតិចសិនអរគុណបងប្អូនយើងមកដល់ចិត្តពាក្យកណ្ដាលហើយតាមជួបគ្នានៅវគ្គក្រោយបន្តទៀត